សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងអ្នកញ៉ាម៉ៅចំណានទោះបាត់មុខពីវិថីសិល្បៈអស់រយៈពេល20ឆ្នាំនៅតែមានការគាំទ្រដដែលនៅពេលបកស្រាយបទចម្រៀងជាមួយនឹងអុកញ៉ាខេមរៈស្រីមុនក្រោយពេលដែលចាក់ឆ្ងាយពីវិថីសិល្បៈអស់រយៈពេលប្រមាណ20ឆ្នាំនៅពេលនេះអ្នកអុកញ៉ាម៉ៅចំណានហៅស្រីតូចចំណានបានបង្ហាញវត្តមានឡើងវិញក្រោមការបកស្រាយបទចម្រៀងមួយបទជាមួយនឹងអុកញ៉ាខេមរៈស្រីមុនដែលមានចំណងជើងថាស្នាមញញឹមអមតៈនៅក្នុងកម្មវិធីធំមួយគឺកម្មវិធីជួបជុំអ្នកសិល្បៈរួមជាមួយនឹងថ្នាក់ដឹកនាំប្រទេសអំពីប្រធានបទក្រោមចំណងជើងថាអ្នកស្នងមរតកដែលគោលដៅធំនៃកម្មវិធីមួយនេះគឺជួបជុំសិល្បករចាស់ក្មេងទាំងអស់ដើម្បីនិយាយអំពីគោលបំណងនៃថ្នាក់ដឹកនាំនៅសមាគមសិល្បករថ្មីពោលគឺក្រោមថ្មីដៃក៏ដូចជាការដឹកនាំដោយផ្ទាល់ពីសំណាក់អ្នកអុកញ៉ាម៉ៅចំណាននេះតែម្ដងនៅក្នុងការដឹកនាំនៃសមាគមសិល្បករខ្មែរនេះអ្នកអុកញ៉ាម៉ៅចំណានទទួលបានការឧបត្ថម្ភពីនាយករដ្ឋមន្ត្រីពោលគឺសម្ដេចហ៊ុនម៉ាណែតបានធ្វើការបរិច្ចាគនៅថវិកាយ៉ាងច្រើនបូករួមជាមួយនឹងអុកញ៉ាខេមរៈស្រីមុននិងសិល្បករសិល្បករនីដែលកំពុងតែមានជីវភាពធូរធារបន្តទៀតក្នុងដែលគេឃើញមានអុកញ៉ាឯកឧត្តមលោកជំទាវមួយចំនួនក៏បានបរិច្ចាគថវិកាផ្ទាល់ខ្លួនដើម្បីធ្វើការរៀងគៀសថវិកាទាំងនេះទៅជួយដល់សិល្បករចាស់ជរានិងសិល្បករមួយចំនួនទៀតដែលអសមត្ថភាពនៅក្នុងការស្វែងរកចំណូលនៅក្នុងកម្មវិធីដ៏ឧឡារឹកមួយនេះគេឃើញមានវត្តមានរបស់អុកញ៉ាខេមរៈស្រីមុននិងអ្នកអុកញ៉ាម៉ៅចំណានបកស្រាយបទចម្រៀងជាមួយគ្នាមួយបទក្រោមចំណងជើងថាស្នាមញញឹមអមតៈដែលមួយបទនេះគឺច្រៀងដើម្បីជូនពរនិងផ្ញើជូនទៅដល់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតផងដែរចំពោះការបកស្រាយបទចម្រៀងមួយបទនេះមានការបញ្ចេញមតិយោបល់ពីសំណាក់អ្នកគាំទ្រនៅតារាទាំងពីរយ៉ាងដូចនេះថាទោះបីជាអ្នកអុកញ៉ាម៉ៅចំណានអខាននៅក្នុងការបកស្រាយបទចម្រៀងអស់រយៈពេល20ឆ្នាំទៅហើយតែការបកស្រាយនៅតែពីរោះដដែលអ្នកខមមិនដែលជា fan របស់អ្នកអុកញ៉ាបានធ្វើការខមមិនបន្ថែមទៀតថាសម្រស់និងសំឡេងនៅតែល្អដដែលខ្ញុំគាំទ្រជានិច្ចងាកទៅកាន់មនុស្សមួយចំនួនធំបាននិយាយស្ដៀងគ្នាថានេះទើបស័ក្តិសមជាប្រធានសមាគមសិល្បករខ្មែរចំនួនថ្មីដែលអាចឲ្យគេយកធ្វើជាគំរូបានមែនហើយក្រោមការដឹកនាំរបស់អ្នកអុកញ៉ាម៉ៅចំណានឃើញថាមានរបៀបរៀបរយច្រើនជាងមុនដោយសមាគមមានអគារផ្ទាល់ខ្លួនក៏ដូចជាមានការរៀបចំនៅប្រព័ន្ធរដ្ឋបាលថ្មីជាងមុនដែលនាំឲ្យអ្នកសិល្បៈមានបញ្ហាទាំងឡាយគឺអាចដោះស្រាយបានលឿនក្នុងនោះផងដែរគេឃើញអ្នកអុកញ៉ាបានកោះអញ្ជើញនៅតារាមួយចំនួន
ដែលបានប្រព្រឹត្តសកម្មភាពខុសឆ្គងពីក្រមសីលធម៌អ្នកសិល្បៈយកមកធ្វើការណែនាំបន្ថែមនិងធ្វើកិច្ចសន្យាជាមួយនឹងពួកគាត់ដោយធានាថាសិល្បករខ្មែរទាំងអស់ប្រព្រឹត្តនៅសកម្មភាពទាំងឡាយណាក្រោមអត្តសញ្ញាណរបស់ជាតិខ្មែរយើងសរុបសេចក្តីមកវិញនៅពេលនេះក្រោមស្នាដៃដឹកនាំរបស់អ្នកញាម៉ៅចំណានដែលជាប្រធានសមាគមសិល្បករខ្មែរនៅឆ្នាំ2024នេះមានការសាទរយ៉ាងខ្លាំងហើយមានការគ្រប់គ្រងនៅស្នាដៃហើយថែមទាំងគ្រប់គ្រងនៅសមត្ថភាពនៃការច្រៀងបូករួមជាមួយរូបសម្រស់ដ៏ស្រស់ផូរផង់ទៀតផងបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្ថបទដែលមានចំណងជើងថាលោកអែមរៀមបានលើកឡើងអំពីមូលហេតុដែលរូបលោកចេះច្នៃម៉ូដរហូតដល់ពេលនេះក៏ព្រោះតែមានសាលាបង្រៀនត្រឹមត្រូវជារឿយៗនៅពេលកន្លងមកសិល្បករច្នៃម៉ូដល្បីឈ្មោះលោកអែមរៀមតែងតែទទួលបាននៅពាក្យយោបល់រិះគន់លើការច្នៃម៉ូដសម្លៀកបំពាក់របស់លោកនិងការស្លៀកពាក់សិចស៊ីជ្រុលហួសរបស់លោករហូតការពីពេលថ្មីថ្មីកន្លងទៅនេះត្រូវបានប្រធានសមាគមសិល្បករខ្មែរគឺអ្នកញាម៉ៅចំណានបានអញ្ជើញលោកទៅពិភាក្សាគ្នារករឹសគល់នៃការរិះគន់ដើម្បីកែលម្អទៅថ្ងៃក្រោយត្បិតថាស្នាដៃមួយចំនួនរបស់លោកអែមរៀមត្រូវបានមហាជនលើកឡើងនឹងរិះគន់អំពីភាពសិចស៊ីខ្លាំងមិនសុភាពថ្លៃថ្នូរតាមប្រពៃណីខ្មែរប៉ុន្តែមានស្នាដៃបង្ហាញម៉ូដមួយចំនួនធំរបស់លោកដែលដកស្រង់ចេញអំពីបុព្វបុរសចំនួនមុនៗហើយមានឈុតជាច្រើនក៏បានយកហូលផាមួងក្រមាខ្មែរមកច្នៃជាម៉ូដសម្លៀកបំពាក់យ៉ាងស្រស់ស្អាតទាក់ទាញទៀតផងទោះបីជាមានការរិះគន់ច្រើនជាងការកោតសរសើរប៉ុន្តែលោកអែមរៀមបានលើកឡើងថារូបលោកត្រូវបានមហាជនស្គាល់តាមរយៈទេពកោសល្យនៃសិល្បៈច្នៃម៉ូដហើយលោកក៏មិនមែនចេះអត់គ្រូនោះដែរដោយសិល្បកររូបនេះបានហាត់រៀនចំណេះជំនាញពីលោកគ្រូអ្នកគ្រូនៅសាលារចនានិងវិចិត្រសិល្បៈមុនទៅបន្តការសិក្សាថ្នាក់បណ្ឌិតនៅប្រទេសបារាំងលោកអែមរៀមបានលើកឡើងថាមហាជនស្គាល់អែមរៀមដោយសារទេពកោសល្យនៃសិល្បៈត្រូវចាំថាអែមរៀមជាអ្នក graphic design ដែលបានហាត់រៀនចំណេះជំនាញពីលោកគ្រូអ្នកគ្រូនៅសាលារចនានិងវិចិត្រសិល្បៈគួររំលឹកផងដែរថាលោកអែមរៀមគឺជាអ្នកច្នៃម៉ូដសម្លៀកបំពាក់ឲ្យតារាល្បីៗនៅក្នុងប្រទេសកម្ពុជានៅពេលដែលមានកម្មវិធីថ្នាក់ជាតិធំៗក៏ប៉ុន្តែរាល់ម៉ូដសម្លៀកបំពាក់ទាំងអស់ដែលរូបលោកបានស្លៀកពាក់ខ្លួនឯងគឺមិនទទួលបានជោគជ័យទៅវិញរីឯម៉ូដសម្លៀកបំពាក់ដែលរូបលោកច្នៃឲ្យទៅតារាផ្សេងផ្សេងគឺមានភាពលេចធ្លោនិងទទួលបានការគាំទ្រច្រើនពីសំណាក់មហាជនត្រង់នៅចំណុចនេះលោកអែមរៀមបានលើកសរសើរអំពីស្នាដៃខ្លួនឯងដោយបានបង្ហោះនៅរូបភាពទាំងអស់នោះលើបណ្ដាញសង្គមជាបន្តបន្ទាប់ទោះត្រង់ចំណុចមួយដែលរូបលោកមិនព្រមកែប្រែនោះគឺការស្លៀកពាក់សិចស៊ីរបស់លោកជ្រុលនោះឯងឈានចូលដល់ម្សិលមិញនេះគឺត្រូវបានប្រធានសមាគមសិល្បករខ្មែរអ្នកអង្ញាម៉ៅចំណានបានកោះអញ្ជើញរូបលោកដោយមានតំណាងពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈ
លោកតិតថៅរិទ្ធបានធ្វើការណែនាំបន្ថែមទៅដល់លោកអែមរៀមរហូតដល់តារារូបនេះបានបញ្ជាក់ថារូបលោកនឹងកែប្រែកំហុសតែសូមមហាជនរឿងមួយសូមកុំជេរប្រមាថទៅដល់អ្នកមានគុណទាំងពីររបស់លោកត្បិតថាការច្នៃម៉ូដទាំងអស់នេះគឺរូបលោកចង់ឲ្យមានការច្នៃប្រឌិតនៅក្នុងវិស័យ fashion តែប៉ុណ្ណោះប្រធានសមាគមសិល្បករខ្មែរនៅតែដាក់ចំណុចមួយជូនទៅកាន់លោកអែមរៀមថាការច្នៃម៉ូដសម្លៀកបំពាក់ទាំងឡាយត្រូវតែស្ថិតនៅក្នុងរង្វង់ជាតសញ្ញាណខ្មែរដាច់ខាតកុំឲ្យបែរឆ្ពោះទៅរកបច្ចមលោកខ្លាំងពេកបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។